ស្រស់ថ្លាណាសួរសុធិរានិងកូនស្រីដឹកដៃគ្នាចូលពិធីសម្ពោធខ្សែភាពយន្តមួយនេះដែលមើលទៅពិតជាស្រស់ស្រាយមិនធម្មតាបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងអ្នកនាងសួរសុធិរាដែលត្រូវបានគេស្គាល់ថាជាតារាសម្ដែងស្រីដ៏មានឈ្មោះបោះសម្លេងនិងទទួលបាននូវការគាំទ្រខ្លាំងប៉ុន្តែមួយរយៈចុងក្រោយនេះនាងមានបញ្ហាជាបន្តបន្ទាប់ក្រោយពេលដែលជួបបញ្ហារឿងឧបសគ្គស្នេហាផងនិងបញ្ហាម្ដាយលាចាកលោកនេះផងហើយនាងមានវិបត្តិផ្លូវចិត្តផងរហូតដល់ថ្នាក់នាងបានកើតនូវជំងឺ depression យ៉ាងខ្លាំងដែលធ្វើឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងរហូតមកទល់នឹងពេលបច្ចុប្បន្ននេះនាងក៏កំពុងតែជួបជ័យនិងឆាប់ផ្ដើមចូលនៅក្នុងវិថីសិល្បៈឡើងវិញដែលដឹកដៃកូនស្រីបានសម្ដែងរួមគ្នាជាមួយនឹងខ្សែភាពយន្តបុរាណមួយដែលបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងដែលដឹកនាំដោយលោកកៅសិហាយ៉ាងណាក៏ដោយចំពោះខ្សែភាពយន្តបុរាណនេះគឺមានការចូលរួមសម្ដែងសុទ្ធតែតារាល្បីល្បីតែម្ដងរហូតមកទល់នឹងពេលបច្ចុប្បន្ននេះការដឹកដៃកូនស្រីនោះគឺបានបង្កឲ្យមានការចាប់អារម្មណ៍អំពីសំណាក់ Fan ដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតតារាសម្ដែងស្រីសួរសុធិរានិងកូនស្រីបានចូលរួមពិធីសម្ពោធខ្សែភាពយន្តខ្មែរនឹងរឿងម្ចាស់កីតម្បាញនេះបានប្រព្រឹត្តទៅយ៉ាងរលូននិងអធិកអធមដែលមានការចូលរួមអំពីសំណាក់សិល្បករសិល្បករនីនិងមហាជនរាប់រយនាក់នៅក្នុងហងមាសនៅក្នុងផ្សារទំនើប Eon San Sok City យ៉ាងណាក៏ដោយនេះគឺជាព្រឹត្តិការណ៍ដ៏អស្ចារ្យនិងល្អបំផុតសម្រាប់ការបើកបង្ហាញនៅខ្សែភាពយន្តភាគខ្មែរដែលមានដូចជាគុណភាពនឹងទៅកាន់មហាជនទាំងក្នុងនិងក្រៅប្រទេសជាពិសេសរឿងដែលបង្ហាញអំពីសម័យកាលប្រវត្តិសាស្ត្រខ្មែរគឺនៅក្នុងសម័យលង្វែកតែម្ដងដែលមានការដើរតួសម្ដែងជាមួយនឹងកូនស្រីរបស់អ្នកនាងផ្ទាល់និងយើងក្រឡេកទៅមើលភ្ញៀវកិត្តិយសដែលបានចូលរួមនៅវិញឃើញថាពិតជាអស្ចារ្យខ្លាំងណាស់នៅក្នុងព្រឹត្តិការណ៍នេះដែលបានបង្ហាញភាពយន្តខ្មែរដែលមានគុណភាពជាពិសេសនៅក្នុងនោះផងដែរយើងក៏លើកទៅមើលភាពអស្ចារ្យគឺសុទ្ធតែតារាល្បីៗនៅក្នុងប្រទេសកម្ពុជាតែម្ដងហើយរៀបចំទៀតសោតគឺពិតជាប្លែកភ្នែកនិងទាក់ទាញចំណាប់អារម្មណ៍មែនទែនដែលមានការដាក់តាំងបង្ហាញនៅឧបករណ៍កៃតម្បាញនិងឧបករណ៍បែបវិទ្យាសាស្ត្រនៅក្នុងការផលិតសោតជាដើមនោះក្រៅតែពីតារាសម្ដែងនៅក្នុងរឿងវត្តមានក៏មានវត្តមានតារាល្បីៗនិងអ្នកសិល្បៈល្បីៗជាច្រើនរូបនិងមានទាំងការបើកសម្ពោធកម្មវិធីការសម្ដែងពិសេសពីតារាសម្ដែងស្រីល្បីៗគឺកញ្ញាឈុនរតនាផងដែរដែលមានការបកស្រាយដោយផ្ទាល់នៅបទចម្រៀងក្នុងម្ចាស់បទកៃតម្បាញនេះផ្ទាល់ដែលពោពេញដោយអត្តន័យជាពិសេសក៏សរសើរគឺអ្នកនាងសួរសុធិរាបានសម្ដែងជាមួយនឹងកូនស្រីសំណប់ចិត្តរបស់ខ្លួនដែលពោពេញដោយអត្តន័យដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like